ជំរាបសួរខ្ញុំឈ្មោះ Nara ហើយខ្ញុំជាបុគ្គលិកអង្គការ TCO ហើយអ្វីដែលសំខាន់គឺការងាររបស់ខ្ញុំនេះគឺធ្វើការខាង Eco Surveying ដែលជាការងារមួយដែលមានសារៈប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរជាពិសេសគឺអ្នកជីវរៈដែលបានប្រើប្រាស់នៅផលិតផលនេះដែលមានម្ចាស់ជំនួយលោក Samir គាត់នៅអាមេរិកសូមជួយគាំទ្រនិងបោះឆ្នោតជូន Samir តាមរយៈCNN Hero